អីគេដងអីគេអីគេ ញ៉ាំចង់ ញ៉ាខ្យងទៅណា ញ៉ាំទៅថៃខ្ញុំឈប់ទុកនៅខ្មែរ ហើយនឹងខ្យងជាគេច ចង់ថៃ អឺជួយ អ៊ីជួយមិនហ៎ នេះសិតខ្យងក្រហមបងប្អូនអឺ ឲ្យវាយកទៅឆុកវាវិញអស់ ហែឈួតទេដង គួរមិនខ្ញុំអត់ឃើញទេ ហើយមិនបានសុកសុកឯងអឺមកផឹកដែរដើររើខ្យងថៃហ្នឹង ដើររើខ្ទេចអាឆែណាមានមាន ហើយយកទៅណា ផ្ញើឲ្យវាវិញ ហើយចាំមិនផ្ញើវិញ ចូលបើវាចង់ថៃហ៎ ហើយមិនត្រូវផ្ញើទៅថៃវិញហ៎ អេខ្ញុំឃើញថៃវាចង់បានខ្សងវាទៅវិញសូម្បីតែវៃជីវិតវៃវិថៃក៏វាទៀមទាបិទវៃវិធាដែរ អឺ ចឹងហើយ អាចឹងឯង ឯងក៏ខ្ញុំអត់លើកលែងដែរខ្ញុំឲ្យវាយកទៅវិញ ហើយឈួតអើយឯងរើយកដំឲ្យមន់ឲ្យទាស៊ីឯងផ្ញើផ្ញើទៅវាអស់លុយអស់ ខ្ញុំខ្លាចមន់ខ្ញុំមកស៊ីមកកាត់ថៃចឹងខ្ញុំអត់យកទេ អឺ យកហើយខ្យងហ្នឹងណាខ្ញុំអត់មានលុយចេញថ្ងៃសប្បាយថ្ងៃចេញឲ្យវា យកដំឲ្យមន់ទាស៊ីអស់ទៅឯងតែរើមិនអស់ផ្ញើអូចឹងឲ្យតែឲ្យតែថៃគឺ ថៃខ្ញុំអត់ទុកទេ យកឲ្យវិញអស់ យកឲ្យអស់ អូចាប់បាត់ហើយបងប្អូននេះបងប្អូនណាចង់បានខ្យងថៃដំឲ្យមន់ឲ្យទាអីនេះនេះនេះប៉ុនប៉ុណ្ណាណី ឯងបងឯងតុងចៃ អាដងដើររើមកផឹកអីបងប្អូននេះ បើលេងបើលេងបាល់ នេះ លេងបាល់ អឺម៉ែ លេងបាល់ជីវិតថៃវាមិនឲ្យໄວអញ្ចឹងខ្យងថៃឲ្យវាយកទៅវិញដែរ អូចឹងដើររើមកផឹកដើម្បីផ្ញើយកទៅថៃវិញណោះ បាទ អញ្ចឹងឲ្យស្រុកគេវិញអស់ណានេះបងប្អូនណាចង់បានយកទៅថៃអីយកទៅវិញខ្ញុំអត់មានសេវាផ្ញើនេះបងប្អូននេះមកថងធំ ខ្ញុំអត់យកទេ អឺខ្ញុំមានឆោតដល់ថ្នាក់ហ្នឹងទៀតលោកព្រះហើយហើយខ្យងមកកណោះឲ្យរើអស់ឆ្ងល់ណា យីខ្ញុំហើអស់តែមួយឆែនៅមួយឆែទៀតទុកឲ្យបងប្អូនជួយហើផ្ញើទៅវាឲ្យអស់ អើតែចាំបងផ្ញើតាមវីដេអូហ្នឹងណាបងបងណាថៃថៃមកយកវិញមកនេះបើខ្យងខ្មែរទុកឲ្យខ្ញុំឆ្កោអំបិលម្ទេសជ្រលក់ ឲ្យ